តែម្សិលមិញខ្ញុំបើកទៅឃើញនៅក្នុងស្អីមួយវិទ្យុមួយបរទេសនោះមានអ្នកនយោបាយបរទេសមួយគេវិភាគគេថាគោលនយោបាយរបស់ហ៊ុនម៉ាណែតហ្នឹងអភិវឌ្ឍហ្នឹងសម្រាប់តបៈពួកខ្លួនដែលមានអំណាចហ្នឹងឥឡូវអញ្ចេះភាសាបកយកជ្រុងចង្អៀតចង្អល់ឬមួយទស្សនៈទលំទលាយពាក្យពីរម៉ាត់នេះខ្ញុំក៏និយាយដែរតែគេចោទខ្ញុំក្នុងទស្សនៈចង្អៀតចង្អល់គេចង់ថាអ្វីដែលខ្ញុំធ្វើនេះដើម្បីបកពួកមកក្តាប់តូចដែលអ្នកមានអំណាចអ្នកមានសម្រាប់ខ្ញុំគឺខ្ញុំផ្ដោសម្រាប់បកពួកខ្ញុំ7ដល់10លានអ្នកហើយអ្នកមានអំណាចគឺប្រជាពលរដ្ឋទាំងឯងដែលជាអ្នកមានអំណាចផ្ដោសិទ្ធផ្ដោឱកាសឲ្យគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសខ្ញុំយកពាក្យអ្នកឯងតែខ្ញុំបកស្រាយអ្វីដែលខ្ញុំធ្វើអ្នកឯងចោទខ្ញុំតែខ្ញុំធ្វើដើម្បីបកពួកខ្ញុំអ្នកមានលុយអ្នកមានអំណាចប៉ុន្តែខ្ញុំប្រាប់អ្នកឯងមើលចង្អៀតចង្អល់ហើយហើយទស្សនៈចង្អៀតចង្អល់បែបអស់លោកនឹងហើយបានបាក់របស់អស់លោកមិនដែលជ្រះនោះបាទឲ្យតែគេចេញមកចូលរួមជាមួយរដ្ឋាភិបាលតែគេក្បត់ជឿហើយចោទរដ្ឋាភិបាលថាមិនផ្ដល់ឱកាសឲ្យអ្នកចេះដឹងហើយអ្នកចេះដឹងគ្រាន់តែគេចង់យកជំនាញរបស់គេចូលមកធ្វើការថាគេក្បត់ឧត្តមគតិចង្អៀតចង្អល់បែបនេះហើយដែលមិនរីកផ្ទុយទៅវិញគណៈបព្វជិជនកម្ពុជាស្វាគមន៍ទាំងអស់បព្វពួករបស់គណៈបព្វជិជនកម្ពុជាគឺប្រជាជនខ្មែរទាំងអស់ដែលរួមគ្នានៅក្នុងការថែរក្សាសន្តិភាពការអភិវឌ្ឍប្រទេសនឹងហើយបព្វពួកហើយអ្នកមានអំណាចមានពីណាក្រៅពីប្រជាពលរដ្ឋបើសិនជាប្រជាពលរដ្ឋមិនអោយការគាំទ្រដល់គណៈបព្វជិជនកម្ពុជាទេការបោះឆ្នោតលើលុប6លាន4សែននាក់82.30%ទូទាំងប្រទេសផ្ដល់គេថាបេះដូងផ្ដល់អំណាចផ្ដល់ឱកាសជូនគណៈបព្វជិជនកម្ពុជាដើម្បីបន្តមកដល់បងប្អូនតទៅទៀតនឹងហើយអ្នកមានអំណាចពិតប្រាកដគឺប្រជាពលរដ្ឋនេះឯងបាទហើយប្រជាពលរដ្ឋផ្ដល់អំណាចយកអំណាចរបស់ខ្លួនឬអ្នកបម្រើបងប្អូនដើម្បីដោះស្រាយបញ្ហាជូនបងប្អូនពិតណាស់បងប្អូនខ្ញុំទទួលស្គាល់បញ្ហាសម្រាប់ប្រជាជន17លាននាក់មិនមែនមានរឿងតែមួយមុខទេមិនមែនរឿងតែវិវត្តទេអញ្ចឹងហើយបានគោលនយោបាយរបស់យើងសម្រាប់គ្រាន់តែកម្មករកម្មការនេះយើងមិនដោះតែរឿងវិវត្តឡើងទេផ្សេងផ្សេងអត់គិតទេយើងគិតតាមពិសិដ្ឋសេរីភាពសហជីពការដោះស្រាយវិវាទផ្សេងផ្សេងជួយបងប្អូនអត្ថប្រយោជន៍គិតគូរពីសុខភាពបសសគិតគូរពីកូនគិតគូរពីអីទៀតបញ្ហាយើងមានច្រើនតែខិតខំដោះស្រាយខ្លួនឯងតរត់នឹងជួយខិតតាមយើងឯងប្រធានទៀត